ខណៈពេលនេះគឺថាលីពូទាំង4គឺថាចេញប្រយុទ្ធអ្នកគ្នាជីសេះដេញបាញ់អសូវីចាំមើលថាតើហ្គេមនេះខ្ញុំអាចជីសេះបាញ់វីបានដែរឬទេអ្នកគ្នាចង់ទស្សនាទាំងអស់គ្នា Let's go ចយអូប៉ាបូរ៉ាកូអូជីសេះដេញបាញ់ជីសេះជីសេះជីសេះអូយភ័យភ័យដោយសារតែអាកូរ៉ាខាន់ប៉ះបូរ៉ាកូអស់រយៈពេលជាង80លានឆ្នាំហើយប្រិមិត្តព្រីភ្លើងហើយដល់ពេលប៉ះលើកនេះក៏ថាភ័យយកភ័យយកបណ្ដោយហើយអ្វីដែលកាន់តែភ័យទៀតហ្នឹងក៏ថាហ្គេមនេះគេលក់ AWM ដោយប្រិមិត្តយើងបានដឹងចឹងក៏ថាបូរ៉ាកូបាញ់ AWM សាហាវខ្លាំងមែនតើតែគាត់បានអីជីវិតធំធំនេះដឹងតែខ្ចប់ហើយ អូយបាយអាកា អាធុងធុងសាហ៊ូល រ៉ាកូបងរ៉ាកូ បងនឹងក៏ថាអាម៉ាក់ខ្ញុំចុះទៅរកសេះហើយចៃដនអីបងរ៉ាកូនឹងក៏ចុះទៅរកសេះដែរហើយទៅប៉ះគ្នាប្រហើយហើយបងរ៉ាកូក៏ដាក់អាម៉ាក់ខ្ញុំខ្ចប់ទៅ តោះសិនណាប្រូបាយបាយ សេះប្រហើយ អាតោះទាំងអញ្ចឹងហ៎ ចូល កុំឲ្យ អូយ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 អា ពីដូចអា អាមួយនេះអីច្បាស់ពីក្របនេះទុកជាការគម្រាមទេបងរ៉ាកូហ៊ានបាញ់ពួកម៉ាក់ធំធំខ្ញុំផងឯងឥឡូវយើងប្រឡែងគាត់ឲ្យគាត់ទៅជួយគ្នាសិនទៅអ្វីដែលយើងត្រូវធ្វើហ្គេមនេះគឺថាយើងត្រូវការដើររកសេះឲ្យបាន4នាក់ទីបំផុតគឺថាខ្ញុំរកសេះបានហើយអឺនេះចាំសេះណៃយេទៅចាំមុនហ្នឹង យកយកយក តែអញមានអារម្មណ៍អញធ្លាក់ពីលើសេះហើយ ណាឡើយនោះ តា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 អូ មកទៅមកទៅ តាតាឥឡូវពួកយើងរកសេះបានទាំង4នាក់ហើយចាំមើលថាតើនឹងមានរឿងអ្វីកើតឡើងតាឥឡូវឥឡូវត្រៀមនៅត្រៀមនៅត្រៀមនៅ តាតាតា តាតាអូ គេជាកាដែរអឺគេជាដែរតាតាមតាមឲ្យតអូ បាន100រៀលពីពួកចាំ អូបាយ បរកូនជីឡានបាញ់ឡានបាញ់ឡានបាញ់ឡានអឺទៅហើយ អឺអញងាប់បដ ாய் តាអញឈួលបាញ់បដ ாய் តា ហើយបើសិនជាអ្នកគ្នាចង់ដាក់ពេជ្រដែលមានតម្លៃធូរថ្លៃជាមួយនឹងសេវាកម្មដាក់ភ្លាមបានភ្លាមអ្នកគ្នាកុំភ្លេចជាមួយនឹង PNT ដែលមិនស្តចាំអាកូរ៉ាដាក់ពេកគាត់ឲ្យនៅខាងក្រោម comment។